ជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូឈ្មោះឆុងពិសីជាគ្រូបង្រៀនមុខវិជ្ជាសិលធម៌ប្រវត្តិវិទ្យានៃវិទ្យាល័យប្រសិទ្ធស្វាត់ក្នុងកម្មវិធីសាលារៀនជំនាន់ថ្មីសូមស្វាគមន៍មកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយនៅក្នុងថ្ងៃនេះបងប្អូនទាំងអស់គ្នានឹងសិក្សាជាមួយលោកគ្រូនៅចម្ពោះទី3តើតើគឺការចូលរួមអភិវឌ្ឍសង្គមបាទអញ្ចឹងនៅក្នុងថ្ងៃនេះមេរៀនដែលយើងនឹងសិក្សានៅក្នុង
ារសំខាន់នៃមេរៀនដែលយើងនឹងបដោតនៅក្នុងថ្ងៃនេះគឺយើងនិយាយអំពីទម្រង់នៃរដ្ឋាភិបាលនៃប្រទេសមួយចំនួនបាទចំពោះវត្ថុបំណងនៃមេរៀនពេលដែលរៀនមេរៀននេះចប់បងប្អូនទាំងអស់គ្នានឹងមានលទ្ធភាពទី1ប្រៀបធៀបរបបគ្រប់គ្រងប្រទេសក្នុងអតីតកាលនិងបច្ចុប្បន្នបាទអញ្ចឹងយើងនឹងដឹងថាតើរបបគ្រប់គ្រងនៅលើពិភពលោកនឹងយើងនេះមានអីគេខ្លះហើយរបបគ្រប់គ្រងណាខ្លះដែលនៅបន្តរហូតមកដល់បច្ចុប្បន្នទី2គឺបងប្អូនទាំងអស់គ្នាអាចពន្យល់នីពីសិទ្ធិសេរីភាពរបស់ប្រជាជននៅក្នុងប្រទេសមួយចំនួនបាទអញ្ចឹងយើងនឹងដឹងថានៅពេលដែលរដ្ឋាភិបាលកាន់របបបែបហ្នឹងឬក៏ដឹកនាំតាមរបបហ្នឹងតើប្រជាពលរដ្ឋក៏មានសិទ្ធិនិងមានសេរីភាពយ៉ាងដូចម្ដេចបាទចំពោះសារៈសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នានឹងចាប់អារម្មណ៍បាទយើងជឿចិត្តទៅលើការដឹកនាំបែបលទ្ធិប្រជាធិបតេយ្យដោយយើងសង្កេតឃើញថារបបដឹកនាំបែបលទ្ធិប្រជាធិបតេយ្យនេះគឺបានផ្ដល់សិទ្ធិនិងសេរីភាពច្រើនសម្រាប់ប្រជាពលរដ្ឋបាទអញ្ចឹងមានន័យថាគាត់មានសិទ្ធិនិងសេរីភាពច្រើនជាងរបបផ្សេងផ្សេងបាទចំពោះខ្លឹមសារសំខាន់នៃមេរៀនដែលយើងនឹងផ្ដោតនៅក្នុងថ្ងៃនេះគឺយើងមានតែមួយចំណុចទេគឺយើងនិយាយអំពីទម្រង់រដ្ឋាភិបាលប្រទេសមួយចំនួនបាទអញ្ចឹងតើទម្រង់រដ្ឋាភិបាលនៃប្រទេសមួយចំនួនហ្នឹងគាត់ដឹកនាំយ៉ាងដូចម្ដេចហើយវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចអញ្ចឹងតិចទៀតយើងទាំងអស់គ្នានឹងទៅសិក្សាទាំងអស់គ្នាបាទបន្តែមុននឹងចាប់ផ្ដើមចូលទៅដល់ខ្លឹមសារនៃមេរៀនថ្មីលោកគ្រូសុំរំលឹកនៅមេរៀនដែលយើងបានរៀនកាលពីមេរៀនមុនបាទអញ្ចឹងលោកគ្រូមានសំណួរមួយសម្រាប់សួរទៅបងប្អូនទាំងអស់គ្នាបាទតើការធ្វើជំរឿនបានផ្ដល់ផលប្រយោជន៍ដូចម្ដេចខ្លះចំពោះរដ្ឋាភិបាលអញ្ចឹងបងប្អូនទាំងអស់គ្នាគិតមើលថាតើការធ្វើជំរឿនបានផ្ដល់នៅផលប្រយោជន៍ដូចម្ដេចខ្លះចំពោះរដ្ឋាភិបាលបាទបាទអញ្ចឹងយើងទៅមើលចម្លើយទាំងអស់គ្នាបាទអញ្ចឹងគេថាការធ្វើជំរឿនបានផ្ដល់ផលប្រយោជន៍ជាច្រើនចំពោះរដ្ឋាភិបាលដូចជាទី1គឺងាយស្រួលក្នុងការផ្ដល់ជំនួយក៏ដូចជារៀបចំនៅគម្រោងអភិវឌ្ឍន៍ផ្សេងៗអញ្ចឹងយើងដឹងថាជំរឿនបាទជំរឿនមានន័យថាគឺជាការរាប់ចំនួនប្រជាជនទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុសនៅក្នុងពេលវេលាណាមួយដូច្នេះមានន័យថានៅពេលដែលយើងធ្វើជំរឿនគឺយើងអាចដឹងអំពីចំនួនប្រជាជនយើងដឹងអំពីនិន្នាការប្រជាជនថាប្រជាជនហ្នឹងគាត់ត្រូវការអីគេខ្លះហើយតំបន់ហ្នឹងគឺខ្វះខាតអីគេខ្លះដូច្នេះហើយគឺវាផ្ដល់ជាទិន្នន័យមួយដែលងាយស្រួលសម្រាប់រដ្ឋាភិបាលនៅក្នុងការរៀបចំនៅគម្រោងអភិវឌ្ឍន៍នៅតំបន់នោះបាទអញ្ចឹងទី2គឺយើងដឹងអំពីចំនួនប្រជាជនរស់នៅតាមតំបន់ណាមួយជាក់លាក់ដូច្នេះយើងឃើញថាការធ្វើជំរឿនយើងបានដឹងអំពីកម្រិតយើងបានវិភាគអំពីកម្រិតនៃអាយុក៏ដូចជាចលនានៃការផ្លាស់ប្ដូរទីលំនៅរបស់ប្រជាជនតើគាត់មាននិន្នាការក្នុងការរស់នៅទីក្រុងឬក៏ជនបទឬក៏តំបន់ភ្នំទំនាបឬក៏ខ្ពង់រាបជាដើមដែលការធ្វើជំរឿននេះគឺវាបានផ្ដល់នៅទិន្នន័យមួយដែលយើងអាចធ្វើឡើងក្នុងការរៀបចំនៅតម្រូវការផ្សេងៗដូចជាសាលារៀនមន្ទីរពេទ្យក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធផ្សេងៗដើម្បីជួយសម្រួលដល់ពួកគាត់នៅក្នុងការប្រកបរបរចិញ្ចឹមជីវិតរបស់គាត់ទន្ទឹមនឹងនេះយើងឃើញថាការធ្វើជំរឿនក៏វាបានងាយផ្ដល់នៅផលប្រយោជន៍ដូចជាភាពងាយស្រួលសម្រាប់រដ្ឋនៅក្នុងការធ្វើផែនការអភិវឌ្ឍបាទអញ្ចឹងយើងដឹងហើយថាបើសិនជាយើងអត់ដឹងអំពីចំនួនប្រជាជនរស់នៅតាមតំបន់ណាមួយជាក់លាក់
យើងអត់ដឹងអំពីកំណើននៃនគររូបនីយកម្មការសាងសង់ឬក៏និន្នាការនៃការធ្វើការរបស់គាត់ឬក៏កម្រិតនៃអាយុនឹងគឺអាយុគាត់នឹងគឺស្ថិតនៅក្នុងវ័យក្មេងវ័យកណ្ដាលឬក៏វ័យចាស់អញ្ចឹងដើម្បីងាយស្រួលនៅក្នុងការអភិវឌ្ឍបាទគឺយើងរៀបចំនៅផែនការយុទ្ធសាស្ត្រជាតិដើម្បីអភិវឌ្ឍបាទអញ្ចឹងនេះគឺជាសារៈសំខាន់នៃការធ្វើជំរឿនហើយយើងដឹងហើយថាជាទូទៅការធ្វើជំរឿនគឺយើងធ្វើឡើងយ៉ាងតិចគឺ10ឆ្នាំម្ដងបាទអូខេឥឡូវយើងចូលទៅដល់ខ្លឹមសារនៃមេរៀនរបស់យើងទាំងអស់គ្នាបាទអញ្ចឹងមុននឹងចាប់ផ្ដើមនៅខ្លឹមសារមេរៀនលោកគ្រូមានរូបភាព4សម្រាប់បងប្អូនទាំងអស់គ្នាធ្វើការគិតនិងពិចារណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាមើលថាតើរូបភាពទាំងអស់នេះគេចង់បង្ហាញអំពីអ្វីបាទអញ្ចឹងរូបនេះគឺយើងឃើញអំពីការប្រគួតប្រជែងគ្នាហើយមានមនុស្សដែលគាត់ស្ដាប់អញ្ចឹងយើងអាចនិយាយបានថាជាអីគេវាមានលក្ខណៈដូចជាការដឹកនាំតាមបែបប្រជាធិបតេយ្យបាទមានន័យថាគាត់ប្រគួតប្រជែងគ្នាហើយប្រជាពលរដ្ឋនឹងចូលរួមស្ដាប់បើសិនជាគាត់គិតថាបុគ្គលណាដែលមានសមត្ថភាពជាងបុគ្គលណាដែលមានលក្ខណៈសម្បត្តិល្អជាងគាត់នឹងជ្រើសរើសឲ្យគាត់ធ្វើជាអ្នកដឹកនាំហើយនៅក្នុងរូបភាពនេះគឺយើងបង្ហាញអំពីរបបនៃការដឹកនាំរបស់ស្ដេចស៊ុលតាន់បាទដែលជាស្ដេចរបស់ប្រទេសប្រ៊ុយណេដារូសាឡឹមបាទហើយរូបនេះគឺជាឪពុកនិងជីតារបស់លោកគីមចុងអ៊ុនបាទដែលជាមេដឹកនាំរបស់កូរ៉េខាងជើងហើយយើងឃើញនេះថាបុគ្គលមួយក្រុមនេះគឺគាត់ឲ្យបុគ្គលគាត់ជាអ្នកលើកស្ទួយបុគ្គលមួយក្រុមនេះអញ្ចឹងតើនៅក្នុងរូបភាពទាំងអស់នេះគេចង់បង្ហាញអំពីអ្វីបាទអញ្ចឹងដោយផ្អែកទៅលើខ្លឹមសារនៃមេរៀនបាទអញ្ចឹងរូបភាពទាំងអស់នេះគឺគេចង់បង្ហាញអំពីរបបគ្រប់គ្រងលើពិភពលោកអញ្ចឹងបងប្អូនទាំងអស់គ្នានឹងចង់ដឹងហើយមែនទេថាតើរបបគ្រប់គ្រងសំខាន់នៅលើពិភពលោកយ៉ាងនេះមានរបបអីគេខ្លះបាទអញ្ចឹងយើងទៅចាប់ផ្ដើមមើលទាំងអស់គ្នាបាទឥឡូវយើងចូលទៅដល់ចំណុចទី1គឺយើងនិយាយអំពីទម្រង់រដ្ឋាភិបាលក្នុងប្រទេសមួយចំនួនបាទអញ្ចឹងយើងឃើញថានៅលើពិភពលោកយ៉ាងនេះមានទម្រង់នៃការដឹកនាំរដ្ឋឬក៏ជាទម្រង់នៃការគ្រប់គ្រងច្រើនណាស់ដូច្នេះយើងនឹងសិក្សាមួយចំនួនបាទឥឡូវយើងចូលទៅចំណុចទី1ទាំងអស់គ្នាបាទទី1គឺយើងនិយាយអំពីទម្រង់នៃការគ្រប់គ្រងបែបរាជាធិបតេយ្យបាទអញ្ចឹងយើងឃើញថាទម្រង់បែបទំនង់នៃការគ្រប់គ្រងបែបរាជាធិបតេយ្យគេថាជាទម្រង់នៃការគ្រប់គ្រងដោយអំណាចទាំងអស់ស្ថិតនៅលើកណ្ដាប់ដៃស្ដេចតែមួយអង្គបាទព្រះរាជាជាប្រធាននៃអំណាចទាំង3គឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការហើយការដឹកនាំតាមគឺតាមខ្សែរាជវង្សស្ដេចជាអ្នកគ្រងរាជអញ្ចឹងគ្នាយើងនៅត្រង់ចំណុចនេះគេចង់និយាយថាទម្រង់នៃការគ្រប់គ្រងបែបរាជាធិបតេយ្យហ្នឹងមានន័យថាអំណាចទាំងអស់គឺស្ថិតនៅលើស្ដេចតែម្នាក់គត់ទាំងអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការហើយព្រះមហាក្សត្រនៅក្នុងអំណាចរាជាធិបតេយ្យនេះគឺដើរតួនាទីជាប្រមុខរដ្ឋាភិបាលផងជាប្រមុខរដ្ឋផងជារដ្ឋមន្ត្រីក្រសួងការពារជាតិផងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុផងរួមទាំងជាមេបញ្ជាការអគ្គមេបញ្ជាការទៀតផងអញ្ចឹងយើងឃើញថាអំណាចនេះគឺអត់មានការបោះឆ្នោតទេគឺដឹកនាំតាមរយៈការបន្តនៅខ្សែពូជពងបាទវងតកូលនៃស្ដេចក្រុងរាជបាទហើយអំណាចបែបរាជាធិបតេយ្យនេះគេបានបែងចែកជា2ទៀតណាពីយើងគឺរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញបាទរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញមានន័យថាអំណាចរបស់ស្ដេចត្រូវបានគេកំណត់នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញឧទាហរណ៍ខ្មែរយើងមានថាព្រះមហាក្សត្រជាប្រមុខរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាប៉ុន្តែព្រះអង្គមិនកាន់អំណាចអញ្ចឹងមានន័យថានៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងគឺយើងបានកំណត់អំពីស្ដេចព្រះមហាក្សត្រដែរបាទតួនាទីរបស់ព្រះមហាក្សត្រហើយមួយទៀតគឺយើងនិយាយអំពីរាជាធិបតេយ្យផ្ដាច់ការបាទដែលរាជាធិបតេយ្យផ្ដាច់ការនេះគឺជាទម្រង់នៃការដឹកនាំដោយព្រះមហាក្សត្រដើរតួនាទីយ៉ាងច្រើននៅក្នុងស្ថាប័នរដ្ឋបាទយើងឃើញថាដូចជាប្រទេសប្រ៊ុយណេដារូសាឡឹមដែលដឹកនាំតាមបែបរាជាធិបតេយ្យ
ប្រទេសអារ៉ាប៊ីសាអូឌីតក៏ជាប្រទេសមួយដែលដឹកនាំតាមបែបរាជាធិបតេយ្យផងដែរបាទអញ្ចឹងសរុបមកវិញទម្រង់នៃការដឹកនាំបែបនេះគឺយើងនិយាយថាអំណាចទាំងអស់ទាំងសភាទាំងរដ្ឋសភាទាំងព្រឹទ្ធសភាទាំងរដ្ឋមន្ត្រីទាំងប្រមុខរដ្ឋគឺស្ថិតនៅលើព្រះមហាក្សត្របាទអេអញ្ចឹងយើងឃើញទម្រង់មួយឥឡូវយើងចូលទៅដល់ទម្រង់មួយទៀតគឺយើងនិយាយអំពីទម្រង់នៃការគ្រប់គ្រងបែបអភិជនាធិបតេយ្យបាទអញ្ចឹងពាក្យថាអភិជនាធិបតេយ្យនេះគឺយើងសំដៅទៅលើអភិជនបាទអភិជនអញ្ចឹងគេថាជាទម្រង់នៃការគ្រប់គ្រងបាទជាទម្រង់នៃការគ្រប់គ្រងដោយអំណាចទាំងអស់ហ្នឹងគឺស្ថិតនៅលើកណ្ដាប់ដៃមនុស្សមួយក្រុមតូចគឺពួកអភិជនដែលយើងហៅថាពួកមូលធនបាទពួកដែលមានអំណាចពួកដែលវណ្ណៈអ្នកធំហើយពួកគេហ្នឹងគឺមានអំណាចអាចដឹកនាំប្រទេសបានដោយឡែកប្រជាជនឬក៏មហាជនគឺមិនត្រូវបានគេផ្ដល់សិទ្ធិក្នុងការចូលរួមក្នុងការគ្រប់គ្រងរដ្ឋាភិបាលឡើយមានន័យថាវណ្ណៈអភិជនហ្នឹងត្រូវបានគេជ្រើសតាំងដែលកើតចេញពីជ្រើសតាំងបានចូលរួមយ៉ាងធំធេងនៅក្នុងអំណាចរដ្ឋាភិបាលចំណែកឯមហាជនគឺពុំត្រូវបានគេផ្ដល់សិទ្ធិបាទក្នុងការគ្រប់គ្រងឡើយអញ្ចឹងនៅក្នុងចំណុចនេះគេចង់បង្ហាញថារាល់ការសម្រេចចិត្តរាល់ការដឹកនាំទាំងអស់គឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ពួកមានអំណាចបាទគឺពួកអភិជនបាទដែលប្រជាពលរដ្ឋធម្មតាគឺពួកគាត់មិនមានសិទ្ធិក្នុងការចូលរួមដឹកនាំរដ្ឋាភិបាលនោះទេអញ្ចឹងយើងឃើញថាទម្រង់នេះគឺកើតឡើងភាគច្រើននៅក្នុងសម័យបុរាណប៉ុន្តែសម័យឥឡូវយើងឃើញថាដូចជាមិនសូវមានប្រទេសឬក៏រដ្ឋាភិបាលដែលដឹកនាំតាមទម្រង់អភិជនាធិបតេយ្យនេះទេបាទអូខេឥឡូវយើងចូលទៅដល់ទម្រង់នៃរដ្ឋាភិបាលមួយទៀតគឺយើងនិយាយអំពីទម្រង់រដ្ឋាភិបាលបែបផ្ដាច់ការម្ដងបាទអញ្ចឹងយើងឃើញថាទម្រង់រដ្ឋាភិបាលបែបផ្ដាច់ការឬក៏យើងហៅថាជាលទ្ធិកុម្មុយនីសគឺជាទម្រង់ដែលទម្រង់នៃការគ្រប់គ្រងដែលមានបកតែមួយឯងបាទហើយបកតែមួយហ្នឹងមានម៉ាស៊ីនដឹកនាំរឹងមាំមានអង្គការចាត់តាំងនយោបាយមួយរបបនេះគឺគ្មានការបោះឆ្នោតទេបាទអញ្ចឹងនៅក្នុងចំណុចនេះនេះយើងនិយាយគេចង់និយាយថាទម្រង់នេះគឺយើងអាចនិយាយថាជាទម្រង់នៃការដឹកនាំបែបកុម្មុយនីសដោយអត់មានការចូលរួមបោះឆ្នោតពីប្រជាពលរដ្ឋទេគឺជាការចាត់តាំងបាទអញ្ចឹងមានន័យថាគេចាត់តាំងនរណាម្នាក់បុគ្គលណាម្នាក់ដែលគេទុកចិត្តនៅក្នុងបកឬក៏នៅក្នុងក្រុមរបស់គេដើម្បីបង្កើតនៅក្បាលម៉ាស៊ីនសម្រាប់ដឹកនាំប្រទេសបាទអញ្ចឹងប្រជាពលរដ្ឋអត់មានសិទ្ធិក្នុងការចូលរួមទេហើយយើងឃើញថារបបនេះគឺនៅតែមានបាទតាក់ទងទៅនឹងដូចជាប្រទេសចិនបាទប្រទេសចិនប្រទេសវៀតណាមប្រទេសរុស្ស៊ីប្រទេសកូរ៉េខាងជើងគឺជាប្រទេសដែលអនុវត្តនៅទម្រង់រដ្ឋាភិបាលផ្ដាច់ការបាទអញ្ចឹងទម្រង់រដ្ឋាភិបាលផ្ដាច់ការគឺជាទម្រង់នៃការគ្រប់គ្រងឬក៏ការដឹកនាំដែលមានបកតែមួយអត់មានបកពីរទេដែលក្នុងបកហ្នឹងគឺមានក្បាលម៉ាស៊ីនរឹងមាំបាទមានន័យថាគេចាត់ចែងអង្គការគេហើយមានលក្ខណៈជាអង្គការចាត់តាំងមួយបាទអញ្ចឹងយើងឃើញថានៅក្នុងសម័យប៉ុលពតយើងក៏ធ្លាប់បានអនុវត្តនឹងដែរប៉ុន្តែវាអត់ជោគជ័យហើយក៏វាបរាជ័យដោយសារតែយើងអនុវត្តនៅលទ្ធិកុម្មុយនីសផ្ដាច់ការដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងក៏អត់ពេញចិត្តទៅនឹងរបបហ្នឹងបាទអូខេឥឡូវយើងចូលទៅដល់ចំណុចមួយទៀតគឺយើងនិយាយអំពីទម្រង់នៃការគ្រប់គ្រងបែបប្រជាធិបតេយ្យវិញម្ដងបាទអញ្ចឹងពេលដែលយើងឮពាក្យថាប្រជាធិបតេយ្យបាទមានន័យថាគឺជាទម្រង់នៃការគ្រប់គ្រងឬក៏ជាទម្រង់នៃការដឹកនាំដោយយកប្រជាជនជាធំឬក៏មតិភិជ្ជរានជាធំបាទយើងហៅថាឌីម៉ូក្រាស៊ីអញ្ចឹងយើងឃើញថាទម្រង់នៃលទ្ធិប្រជាធិបតេយ្យនេះគឺប្រជាពលរដ្ឋក៏មានឱកាសច្រើននៅក្នុងការសម្រេចចិត្តនៅក្នុងការជ្រើសរើសអ្នកដឹកនាំណាដែលគាត់គិតថាមានសមត្ថភាពអាចដឹកនាំក្រុមរបស់គាត់អាចដឹកនាំសង្គមរបស់គាត់ទៅរកភាពជោគជ័យបានអញ្ចឹងនៅក្នុងទម្រង់នៃការដឹកនាំប្រជាធិបតេយ្យនេះក៏មានច្រើនដែរនៅលើពិភពលោកយើងនេះយើងឃើញថាដូចជាសហរដ្ឋអាមេរិកប្រទេសកម្ពុជាយើងក៏យើងប្រកាន់នៅរបបប្រជាធិបតេយ្យនេះដែរហើយយើងឃើញថារដ្ឋាភិបាលដែល
ដឹកនាំដោយលទ្ធិប្រជាធិបតេយ្យគឺត្រូវមានបកចាប់ពី2ឡើងទៅហើយអំណាចគឺមានការបែងចែកច្បាស់លាស់រវាងអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិហើយនិងអំណាចតុលាការដោយឡែកនៅក្នុងអំណាចនៅក្នុងលទ្ធិការដឹកនាំបែបប្រជាធិបតេយ្យនេះមានន័យថាប្រជាពលរដ្ឋគាត់មានសិទ្ធិពេញលេញនៅក្នុងការជ្រើសរើសអ្នកដឹកនាំដែលខ្លួនពេញចិត្តមានសិទ្ធិក្នុងការជឿជំនឿទៅលើសាសនាគាត់អាចចូលរួមតាមដានសកម្មភាពអ្នកដឹកនាំដើម្បីដឹងថាតើអ្នកដឹកនាំនឹងបានធ្វើទៅតាមអ្វីដែលគាត់សន្យាដែរឬទេអញ្ចឹងយើងឃើញថាទម្រង់នៃការដឹកនាំបែបប្រជាធិបតេយ្យនេះគឺត្រូវបានគេអនុវត្តច្រើនសម័យបច្ចុប្បន្ននៅលើពិភពលោកដោយសារតែវាបានផ្ដល់សិទ្ធិនិងសេរីភាពយ៉ាងច្រើនសម្រាប់ប្រជាជនក្នុងការចូលរួមបាទអូខេអញ្ចឹងយើងឃើញថានៅក្នុងរបបនេះគឺមានការបោះឆ្នោតណាគ្នាយើងជ្រើសរើសមេដឹកនាំហើយការបោះឆ្នោតនេះគឺគេកំណត់ទៅតាមរដ្ឋធម្មនុញ្ញនៃប្រទេសនីមួយៗបាទឥឡូវយើងទៅមើលទៀតយើងនិយាយអំពីទម្រង់នៃប្រជាធិបតេយ្យដូចគ្នាប៉ុន្តែនៅក្នុងទម្រង់នៃការគ្រប់គ្រងបែបលទ្ធិប្រជាធិបតេយ្យនេះគឺគេបានបែងចែកជា3ចំណុចសំខាន់សំខាន់ណានេះយើងទី1គឺយើងនិយាយអំពីសភានិយមបាទអញ្ចឹងគេថាទម្រង់នៃការគ្រប់គ្រងដែលគ្រប់គ្រងបែបសភានិយមនេះមានន័យថាប្រជាពលរដ្ឋគាត់បោះឆ្នោតថ្នាក់ជាតិតែម្លើគេមានន័យថាគឺគាត់បោះឆ្នោតជ្រើសរើសតំណាងរាស្ត្របាទជ្រើសរើសសមាជិកសភាណាគឺជ្រើសរើសតំណាងរាស្ត្រតំណាងរាស្ត្រហ្នឹងយើងហៅថាសភាដែលគណៈបកដែលឈ្នះឆ្នោតបាទគណៈបកដែលឈ្នះឆ្នោតគឺគាត់មានសិទ្ធិក្នុងការជ្រើសរើសនាយករដ្ឋមន្ត្រីបាទក្នុងគណៈបករបស់គាត់ហ្នឹងគឺគាត់មានសិទ្ធិក្នុងការជ្រើសរើសនាយករដ្ឋមន្ត្រីដើម្បីបង្កើតនៅរដ្ឋាភិបាលមានន័យថាយើងបោះឆ្នោតតែម្លើទេប្រជាជនគឺបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហើយគណៈបកដែលឈ្នះឆ្នោតគឺគាត់មានសិទ្ធិក្នុងការជ្រើសរើសនាយករដ្ឋមន្ត្រីដើម្បីឲ្យដឹកនាំរដ្ឋាភិបាលហើយអនុវត្តតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្ររដ្ឋធម្មនុញ្ញដែលបានចែងនៅក្នុងស្ថាប័ននីតិបញ្ញត្តិបាទអញ្ចឹងយើងឃើញថានៅក្នុងរបបនេះគឺយើងមានតែនាយករដ្ឋមន្ត្រីទេគឺអត់មានប្រធានាធិបតីទេបាទយើងឃើញថាប្រទេសដែលអនុវត្តហ្នឹងគឺប្រទេសខ្មែរយើងប្រទេសអង់គ្លេសឬក៏អូស្ត្រាលីក៏អនុវត្តប្រទេសនេះដែរអញ្ចឹងគេថានៅក្នុងអំណាចនេះបាទនៅក្នុងរបបដែលដឹកនាំបែបសភានេះគឺអំណាចនីតិប្រតិបត្តិជាផ្នែកមួយនៃអំណាចនីតិបញ្ញត្តិបាទអញ្ចឹងមានន័យថាអំណាចទាំងអស់គឺតកតងគ្នាបាទប៉ុន្តែខណៈយើងឃើញថានៅក្នុងរបបសភានិយមនេះពលរដ្ឋគាត់បោះឆ្នោតតែម្លើគេគឺគាត់បោះឆ្នោតជ្រើសរើសតំណាងរាស្ត្រគឺយើងហៅថាបោះឆ្នោតជ្រើសរើសសភាអញ្ចឹងសភាចូលទៅក្នុងរដ្ឋសភាដើម្បីជ្រើសរើសបុគ្គលណាម្នាក់ដែលកើតចេញពីគណៈបកដែលឈ្នះឆ្នោតដើម្បីជ្រើសរើសជានាយករដ្ឋមន្ត្រីបាទឥឡូវយើងចូលទៅដល់របបទី2គឺយើងនិយាយអំពីប្រធានាធិបតីនិយមបាទអញ្ចឹងនៅក្នុងលទ្ធិប្រជាធិបតេយ្យបែបប្រធានាធិបតីនិយមមានន័យថាប្រជាពលរដ្ឋគាត់បោះឆ្នោតនឹងពីរលើកផ្សេងគ្នាបាទគាត់បោះឆ្នោតពីរលើកផ្សេងគ្នាគឺបោះឆ្នោតលើកទី1គឺបោះឆ្នោតជ្រើសរើសសភាដើម្បីតាក់តែងច្បាប់បាទអញ្ចឹងមានន័យថាបោះឆ្នោតជ្រើសរើសសភាដើម្បីឲ្យសភានឹងគឺបង្កើតនៅស្ថាប័ននីតិបញ្ញត្តិសម្រាប់តាក់តែងច្បាប់ក៏ដូចជាប្រជុំឬក៏អនុម័តកិច្ចការផ្សេងផ្សេងរបស់ប្រទេសជាតិអញ្ចឹងបោះឆ្នោតលើកទី1គឺបោះឆ្នោតជ្រើសរើសសភាដើម្បីតាក់តែងច្បាប់ដើម្បីប្រជុំនឹងក្នុងការអនុម័តនៅកិច្ចការផ្សេងផ្សេងរបស់ប្រទេសជាតិនិងបោះឆ្នោតលើកទី2គឺបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលយើងឃើញថាប្រធានាធិបតីនេះគឺជារដ្ឋាភិបាលបាទបោះឆ្នោតជ្រើសរើសប្រធានាធិបតីដើម្បីបង្កើតនៅរដ្ឋាភិបាលសម្រាប់ការធ្វើដឹកនាំប្រទេសអញ្ចឹងនៅក្នុងរបបប្រធានាធិបតីនិយមនេះគឺអត់មាននាយករដ្ឋមន្ត្រីទេគឺមានតែប្រធានាធិបតីដូចជានៅសហរដ្ឋអាមេរិកជាដើមបាទដែលឡែកនៅក្នុងរបបទី3គឺយើងនិយាយអំពីពាក់កណ្ដាលសភានិងពាក់កណ្ដាលប្រធានាធិបតីអញ្ចឹងនៅក្នុងរបបនេះមានន័យថាយើងហៅថាជារបបចម្រុះ
miền tiền để dụ rộng trái phong miền tiền và thiên nhiên thập đại phong chẳng những khách thác đối chinh ở bà tên và rằng ấy cứ cái ảnh vật bọc này bà chẳng dừng mớ cái ta tha nước nông rộng bọc này bà chia bộ rốt có bọc cho nó bị lực được này bà bọc cho nó được tìm mối cứ bọc cho nó chơi rơi sắp hết làm bay chơi rơi này dụ rộng trái bà làm bay đặc nóm nâng bằng cao rõ thạc bà chẳng bọc cho nó bị lực được này mối dừng bọc cho nó chơi rơi này dụ rộng trái làm bay bằng cao rõ thạc bà tạm đoàn nâng tìm bí cứ bọc cho nó chơi rơi bật thiên nhiên thấp thập đầy bạn chẳng là con đọc bọc ní cư dân miên tiền và thiên này thập đấy dân miên tiền thì dụ rộng rồi chẳng sẽ đọc một quýnh chứng cách tha tùm rung này ca cục rộng bạp là thị bệnh chìa thập đầy ní chai chanh chị bày tiết cứ bạp sập hiền giống bạp và thiên này thập đầy giống nâng bạp bẹt cảnh nào sập hiền nâng bẹt cảnh nào và thiên này thập đầy dân hạ thá chía đọc bọc chùm rộng bạn chẳng bày nắng cư nơi con đọc là thị và chìa thấp thập tài đại nó khôn sập phi này giống cứ dân miền tây này dụ rộng trái ắt miền protein này thập đầy đại lại nó khôn rộp bắp protein này thập đầy này giống miền tây protein này thập đầy ắt miền này dụ rộng trái nâng rộp bắp bẹ cành đa sập phi bẹ cành đa protein này thập đầy này giống cứ dân hạt chi rộp bắp chấm róc đại miền tây protein này thập đầy nâng này dụ rộng mình trái bạn chúng mình riêng đọc bao giờ nên không ngày ní cứ bạn bình chấp bàn tay môn đang bình chấp lục rùm miên sầm nổ muối sầm rạp xua từ ôn phôn từng ác nè chúng lục rùm trong xua thả đọc bóp cướp cong đại yộc bị chia chân chỉ thống rư mệt tệ bị chia chỉ thống cử đọc bóp ấy kì và có rì chia thập tái khó bị chia ni thập tái cố bị chia thập tái khó đọc bóp đại cả chúng ôn phôn từng ác nè miên pe sam sập vị nhật tý làm bay thừa cả kết nâng chờ đợi chậm lại chúng con ôn từng học này đang hái tam rồi về ca phần yol những ca bỏ sai được bao lục rú con ôn từng học này khởi nhớ tha bỏ cục cong là lời bị phục lục dạng ní cứ miên tràn được chưa nè con cứ tha ta rồi bỏ nam mũi đại bàn đo sét sợi phìp ao bị chỉ chốn tràn rước coi dọn mặt tị bị tràn nứng chỉ thủng cứ được bỏ ấy kì tam về làm sao này mày riêng được bao nhiêu mà chẳng may dừng học về lại chẳng chậm lại để tâm tư cứ chậm lại cô bà robot bị chia thập tài chẳng những cái thằng robot bị chia thập tài chia robot mũi đại yộc bị chia chân chỉ thống bị chia chân miễn sức sợi phết nực nóng cá sầm lại chật bà chẳng may riêng robot dừng nực nóng ngày ní cứ bàn bình chấp bắt tay môn năng bình chấp lục lưu sông sừng khai nơi khâm xa sừng khăn đẹp ôn bàn riêng nực nóng ngày ní chúng mày riêng là không ngày ní cứ dừng bàn sắp xa ẩm pi robot cướp cung sầm khăn là bị phục lộ chúng dừng lại than đến nhà ca robot bị phục lộ tiếng bị môn ra hồ tăng bị ở tay ta ra hồ mà đào bạch chấm bắn dừng khởi tham miền ca cướp cung tràn xem khnì tờ tam tờ tên thì mùi đây lại là không ca cướp cung nút cứ dừng bàn bàn chạy chỉ bốn cứ robot đi chia thập tài bạn đã robot đi chia thập tài cứ chia robot muối để ao đầm lại tờ lời đem hạt sạch bà ca cục cung rồi còn nẹt đặc nón nó cứ chia làm hạt sạn đại và ông cứ chia và một loạt phong chia và một loạt hạt ba phong chỉ nẹt cục cung cả xuống ca bị chia phong cả xuống sẽ được cạnh phong bạn chứ làm hạt sạn cứ đa tu nẹt tì dạng tràn hai ca và to đầm nái cứ to tám vùng từ cổ rồi lại nó không robot áp vị áp vị chân này thập tài nít cứ chia robot muối đại đo đầm lái từ lớn phụ áp vị chuẩn bà miên tại phụ áp vị chuẩn một cầm tế đại phụ quát ai cầm cầm đừng bắt nòng vật tế đại lái bị chia phù rót phụ quát phụ miên sắt đặt nòng cả châu rúm cầm cầm rót thay bị bá nội tế nâng robot mít tiết cứ dân giảm pi robot đại cá bà dân hạ thay chia là thế công này chắc là không robot đại cá nít miên đại thay miên bạn tại mũi tế đại bị chia phù rót còn mình ai châu rùm nó không cả chơi rơi tế mình đi thay cái miền cả nạc bạc kế cái miền ông ca chặt tăng bảo kế để ai chơi rơi nẹ đặc ngòm nâng bạn nâng trong đó cái dân dự ẩm phi rộp bọp và chia thập tái và chân rộp bọp và chia thập tái cứ chia tùm rung này ca cực rốn rồi có chia tùm rung này ca đặc ngòm đòi dốc và chia chôn chịt thống và chia chôn miền sức ẩm nạ cháu nó không ca xâm lạc chất chơi rơi mê đặc ngòm có đôi chia miền sở đại phiếp này chùm nưa rồi có miền cả bàn chay ẩm nát xem kia kia phòng đại hai nước nông rộp bọp và chia thập tài ní dưỡng bàn chay chịu bày tiết cứ sập hiền giống
ប្រធានាធិបតីនិយមនិងពាក់កណ្ដាលសភានិងពាក់កណ្ដាលប្រធានាធិបតីបាទអញ្ចឹងមេរៀនរបស់យើងនៅក្នុងថ្ងៃនេះគឺបានបញ្ចប់អញ្ចឹងលោកគ្រូសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ក្នុងការស្ដាប់តាំងពីដើមរហូតដល់ចប់បាទ